ស្សនិកជនជាទីមេត្រីនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះកូរ៉េខាងជើងបើកសម្ពោធទីក្រុងទំនើបសាមជីយុនដែលជាកំណត់ផ្ដួចផ្ដើមរបស់លោកគីមចុងអ៊ុនដើម្បីស្ដារសេដ្ឋកិច្ចជាតិឡើងវិញកូរ៉េខាងជើងបានប្រារព្ធពិធីដ៏អធិកអធមដើម្បីអបអរសាទរការបញ្ចប់គម្រោងសាងសង់ទីក្រុងទំនើបថ្មីមួយរបស់លោកគីមចុងអ៊ុនស្ថិតនៅក្បែរភ្នំផែនទូជាទីដែលគ្រួសារត្រកូលគីមចាត់ទុកថាជាកន្លែងកំណើតរបស់ខ្លួននិងពិសិដ្ឋបំផុតប្រចាំទ្វីបកូរ៉េនេះបើតាមការដកស្រង់ការផ្សាយដោយសារព័ត៌មាន CNA នៅព្រឹកថ្ងៃអង្គារទី3ខែធ្នូឆ្នាំ2019ពិធីអបអរសាទរអមជាមួយនឹងការបាញ់កាំជ្រួចត្រូវបានធ្វើឡើងនៅថ្ងៃច័ន្ទសប្តាហ៍នេះនៅឯតំបន់ភ្នំផែនទូជាភ្នំដ៏អស្ចារ្យមួយរបស់កូរ៉េខាងជើងហើយប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើង KCNA ក៏បានចេញផ្សាយសកម្មភាពចូលរួមកាត់ខ្សែបូសម្ពោធដោយលោកគីមចុងអ៊ុនផងដែរគួរបញ្ជាក់ផងដែរថាទីក្រុងថ្មីខាងលើគឺមានឈ្មោះថាសាមជីយុនអាចឲ្យប្រជាជន4000គ្រួសាររស់នៅនិងមាន380តំបន់រួមជាមួយអគារឧស្សាហកម្មលើផ្ទៃដីរាប់ហិកតាអផាតមិនសន្តាគារកន្លែងជិះស្គីកំសាន្តបញ្ឈប់មណ្ឌលពាណិជ្ជកម្មវប្បធម៌និងមន្ទីរពេទ្យជាដើមសាមជីយុនគឺជាទីក្រុងសេដ្ឋកិច្ចដ៏ធំមួយរបស់កូរ៉េខាងជើងនឹងត្រូវបានផ្ដួចផ្ដើមគំនិតឡើងដោយលោកគីមចុងអ៊ុនក្នុងកិច្ចខិតខំប្រឹងប្រែងស្ដារសេដ្ឋកិច្ចជាតិឡើងវិញដោយខ្លួនឯងខណៈកំពុងជាប់ទណ្ឌកម្មអន្តរជាតិ